ព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងឡើងព្រះអង្គបានសម្ដែងថាមេត្តាបិតាក៏មានព្រំវិហិធរចំពោះបុត្តធីតាដូចជាព្រះព្រំដែរតើព្រំវិហិធររបស់មេត្តាបិតាមានលក្ខណៈដូចម្តេចខ្លះព្រំវិហិធររបស់មេត្តាបិតាប្រែថាធរដល់ប្រសើរខ្ពង់ខ្ពស់ ឬធម៌មានកម្រិតខ្ពស់ដែលមិនមានបុគ្គលណាមួយក្រៅពីមេត្តាបិតាធ្វើបានឡើយមេត្តាបិតាតែមានធម៌សន្តោសប្រុសប្រណីកម្រិតខ្ពស់ចំពោះបុត្តធីតាដោយលក្ខណៈស្មើភាពគ្នាឥតរើសមុខឯព្រំវិហិធររបស់មេត្តាបិតាមាន 4 ប្រការ 1 មេត្តាមេត្តាបិតាមានចិត្តស្រឡាញ់រាប់អានប្តូរផ្ដាច់ចំពោះបុត្តធីតា 2 ករុណា មេត្តាបិតាមានចិត្តអាណិតអាសូរប្តូរផ្ដាច់ចំពោះបុត្តធីតា 3 មុទិតាមេត្តាបិតាមានចិត្តសប្បាយរីករាយខ្លាំងចំពោះបុត្តធីតាដែលបានសេចក្តីសុខចម្រើន 4 ឧបេក្ខាមេត្តាបិតាមានចិត្តប្រមាណមើលឆ្ងាយក្នុងគោលបំណងចង់ឲ្យបុត្តធីតារបស់ខ្លួនមានចំណេះដឹងខ្ពស់មានយសស័ក្តិធំមានទ្រព្យសម្បត្តិច្រើនមានគេស្រឡាញ់រាប់អាននិងមានគេគោរពកោតខ្លាចច្រើន ដោយអំណាចព្រំវិហារធននេះលោកជាមេដាបិតាខំព្យាយាមស្វែងរកទ្រព្យសម្បត្តិឲ្យបានច្រើនសម្រាប់ទុកជួយឧបត្ថម្ភបុត្តធីតាតែទោះបីលោកជួបប្រទះនឹងសេចក្តីក្រីក្រលំបាកវេទនាយ៉ាងណាក៏ដោយក៏លោកនៅតែខំព្យាយាមប្រឹងជួយឧបត្ថម្ភបុត្តធីតារបស់ខ្លួនតាមលទ្ធភាពឲ្យចេះលើកដៃសំពះបងមាមីញាតិសន្តានចេះលុតជង្គង់ថ្វាយបង្គំមេដាបិតាជីដូនជីតានិងចាស់ព្រះធីចា ចេះលុតជង្គង់ថ្វាយបង្គំព្រះសង្ឃចេះនិយាយស្ដីដោយពាក្យទន់ភ្លន់ពីរោះផ្អែមល្ហែមចេះស្វែងរកមិត្តល្អពលគឺកល្យាណមិត្តចេះលះបង់មិត្តអាក្រក់គឺបាបមិត្តចេះខំរៀនសូត្រឲ្យមានវិជ្ជាខ្ពង់ខ្ពស់ឧត្តុង្គឧត្តមនិងចេះស្វែងរកអាជីពឲ្យបានល្អប្រសើរកាលបើបុត្តធីតាស្វែងរកអាជីពបានល្អប្រសើរហើយមេត្តាបិតាខំព្យាយាមសម្លឹងរំពេ ប្រមាណមើលតកូលដតីដែលមានបុត្តធីតាប្រកបដោយចរិយាសម្បត្តិខ្ពង់ខ្ពស់ថ្លៃថ្នូរដណ្ដឹងយកមកធ្វើជាប្រពន្ធរបស់កូនប្រុសខ្លួនឬទទួលយកមកធ្វើជាស្វាមីរបស់កូនស្រីខ្លួនដល់មានមូលហេតុប៉ុណ្ណេះជាដើមហើយទើបព្រះសម្មាសម្ពុទ្ធព្រះអង្គបានថ្លែងព្រះនាមឲ្យគ្រប់មេដាបិតាថាជាព្រះព្រំរបស់បុត្តធីតា